ចឹងមិនបានលោកគ្រូលើកមកពីដូចថារៀនផ្សាយមេត្តាណាញាតិញោមណាតែយើងរងថ្ងៃហ្នឹងរៀងខ្វះមេត្តាចិត្តរៀងច្រើនណាស់ណាញាតិញោមណាទាំងនៅកន្លែងធ្វើការនៅផ្ទះនៅសំបែងអីហ្នឹងពួកការញោមញ៉ាំងញោមញ៉ាំងទៅវាធ្វើឲ្យចិត្តយើងសៅសៅមកឥឡូវមានវិធីសម្រាប់ជួយកុំឲ្យយើងចិត្តកុំឲ្យយើងខឹងខ្លាំងណាញាតិញោមណាបន្ថយហ្នឹងហើយមករាប់1ពិចារណាដល់ភាពសៅមងរបស់បុគ្គលក្រៅលោកគ្រូកែលោកយើងមករៀបចំអាត្មាគាត់សម្រួលតិចមកថាយើងខឹងគេទៅមុខយើងមិនអីញាតិញោមមុខយើងមុខយើងជ្រួញមែនទេហ្នឹងហើយឆាប់ចាស់ទៀតណាអ្នកខឹងច្រើនណាមិនបងស្រីថាកើតជំងឺគាំងបេះដូងឡើងឈាមអីទៀតណោះអញ្ចឹងយើងខឹងច្រើនទៅចិត្តក៏សៅមងរាងកាយក៏សៅមងហើយដេកមិនសូវលក់ទៀតអាសត្វប្រសាលមែនទេញាតិញោមណាខឹងច្រើនហ្នឹងអញ្ចឹងកុំឲ្យខឹងច្រើនពេកខឹងច្រើនពេកទៅវាធ្វើឲ្យយើងមិនល្អតែខ្លួនឯងដល់ទី2យើងពិចារណាដល់សេចក្តីល្អរបស់គេជួនកាលគេល្អច្រើនណាស់ស្វាមីភរិយាកូនអីចឹងគាត់ធ្វើល្អច្រើនប៉ិនគាត់ធ្វើទាស់ចិត្តនឹងមួយមែនទេញាតិញោមណាបើដល់ពេលយើងខឹងអាណាញាតិញោមខឹងអាណាខឹងអាទាស់ចិត្តមួយនឹងឲ្យភ្លេចអាល្អឧទាហរណ៍ថាមួយខែ30ថ្ងៃគាត់ល្អ28ថ្ងៃទាស់ចិត្ត2ថ្ងៃខឹងអា2ថ្ងៃនឹងបដ ாய் ភ្លេចអាម៉ានញាតិញោមភ្លេចអា28ថ្ងៃដោយកូនអញ្ចឹងម៉ែចិញ្ចឹមជីវិតមកស្ទិញអីរកអីធ្វើអីបានបណ្ដប់ពីសុំរបស់មួយប៉ុន្តែម៉ែអត់ឲ្យទៅជាអីញាតិញោមទៅជាអីម៉ែអក្រក់ខឹងម៉ែហេតុអីកើតមកខ្ញុំក៏ភ័ព្វម្លេះម៉ែក្រអូចេញមកមកកភ្លោះប៉ុន្តែភ្លេចថាម៉ែអីញាតិញោមម៉ែខំចិញ្ចឹមយើងឡើងចង់ពាក់កដាជីវិតហើយអញ្ចឹងបើញាតិញោមខឹងគេកុំសូវគិតរឿងអាក្រក់ពីគេគិតរឿងអីវិញញាតិញោមគិតរឿងអីគេវិញអឺគិតតែរឿងល្អល្អគេល្អមកគោកនឹងស្វាមីល្អអាត្មាអាសាជួបញាតិញោមទៅវត្តគាត់ថាហងាយព្រះអង្គអូបាក់លោកខឹងតែប្តីហិងកូននេះហងាយដល់ខឹងតែប្តីហិងកូនបបាក់ពីណាញាតិញោមបបាក់ពីណាបាក់ខ្លួនឯងអញ្ចឹងដូដោពីគិតរឿងគេអក្រក់ទៅដោថាគិតគេថាគេមានចំណុចល្អដល់ទី3ពិចារណាថាយើងខឹងជាការដាក់ទណ្ឌកម្មឲ្យខ្លួនឯងដុតពីណាញាតិញោមខឹងដុតគេដុតយើងដុតខ្លួនឯងសាងទុកឲ្យពីណាញាតិញោមខឹងទៅសាងទុកឲ្យខ្លួនឯងតើហ្នឹងហើយឥឡូវរៀនទម្លាក់ទៅណាយើងមិនស្រួលទេណាចង់និយាយថាយើងទៅចេញពីសង្គ្រាមមកប្រហែល10ឆ្នាំហ្នឹងពុទ្ធវាជាប់ដានមកមែនទេញាតិញោមណាដានអាចិត្តមួម៉ៅសៅម៉ងហ្នឹងមួយដល់មួយចំណុចទៀតពិចារណាថាសត្វលោកមានកម្មជារបស់ខ្លួនយើងធ្វើ
មិនល្អពីអតីតមកដែរហ្នឹងបានគេថាឲ្យស្ដីឲ្យឬក៏ជួបរឿងគេមើលងាយគេមើលថោកអីចឹងទៅហើយយើងទទួលផលចាស់ប៉ុណ្ណាអ្នកមកជេរមកមើលងាយយើងហ្នឹងអ្នកហ្នឹងធ្វើកម្មថ្មីចឹងម្នាក់មានកម្មរៀងខ្លួនយើងសាងកម្មយើងទទួលផលយើងគេសាងកម្មគេទទួលផលគេចឹងជារឿងស្មើហើយអត់មែនជារឿងចៃដន្យទេសត្វលោកមានអីគេមានកម្មមានអីខ្ញុំមានកម្មជារបស់ខ្លួនផ្សេងៗគ្នាមកចំណុចទៀតពិចារណាអំពីពពជាតិរបស់ប្រពន្ធជាម្ចាស់នៃយើងញាតិញោមទេវតាមួយអង្គនៅដើមឈើហើយលោកខ្វះគាត់លោកទៅកាប់ដើមឈើមកធ្វើគាត់ញាតិញោមខ្លះធ្លាប់ដឹងហើយរឿងហ្នឹងទេវតាចេញមកសុំលោកម្ចាស់កុំកាប់អីដើមឈើហ្នឹងតែកណាតើលោកម្ចាស់កាប់ទៅកណាអត់អីខ្ញុំអត់អីអត់អីអត់ទេនៅហើយហេអាត្មាអត់មានអីនៅដែរអត់មានគាត់មកទេវតាហ្នឹងនឹកឃើញថាបើម្បោធម្មតាលោកស្ដាប់ពេលអញ្ចឹងយកកូនណាទេវតាមានកូនងាដែរញាតិញោមទេវតាថ្នាក់ទាបណាយកមកដាក់នៅអាកន្លែងលោកកាប់ហ្នឹងដល់ពេលលោកយាទៅហើយវាទុបអត់ជាប់ត្រូវកូនទេវតាដាច់អីញាតិញោមដាច់ដៃមកជាអូខំងងអញកាច់កលោកនឹងងាប់លើហ្នឹងយ៉ាងនេះញាតិញោមហ៎ទេវតាខឹងយ៉ាងដែរញាតិញោមដល់ហើយទេវតានឹងពិចារណាថាទេលោកនេះមានអាណាព្យាបាលតាញាតិញោមពីណាអាណាព្យាបាលរបស់លោកញាតិញោមព្រះសម្មាសម្ពុទ្ធអញទៅនិយាយជាមួយព្រះសម្មាសម្ពុទ្ធឲ្យពិចារណាថាអូពុទ្ធជាម្ចាស់កាលនៅជាពោធិសត្វសំបារមីដើម្បីបានត្រាស់ដឹងគេធ្វើបាបច្រើនជាងនឹងទៀតប៉ុន្តែព្រះអង្គមានប្រតីតិចមិនមានចិត្តខឹងក្រោតមិនប្រទូសសារាយពិចារណាកាលដែលព្រះអង្គកើតជាខន្តិវាទីតបោះត្រូវស្ដាច់នឹងមកវាយទាត់ធៈអីអានឹងញាតិញោមស្ដាប់ពីគាត់ពិចារណាថាពុទ្ធព្រះអង្គសំបារមីខន្តិច្រើនណាទេវតានឹងពិចារណាអញ្ចឹងធ្លាប់ស្ដាប់ធម៌ញាតិញោមទេវតាហ្នឹងអញ្ចឹងទម្លាក់សេចក្តីក្រោតបានហើយបានទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធហើយរាយរាប់ប្រាប់រឿងនឹងមកត្រួសមកបានព្រះអង្គហាមឃាត់មិនឲ្យភិក្ខុមិនឲ្យភិក្ខុអីគេញាតិញោមហីមិនឲ្យភិក្ខុកាប់ដើមឈើទេហ្នឹងដោយសារមានតំណារឿងហ្នឹងហើយបានព្រះអង្គសរសើរទេវតាថាណែទេវតាឯងពិសេសអស្ចារ្យអាចទប់សេចក្តីក្រោតបានណាបើភិក្ខុឯងសម្លាប់ពីបើទេវតាឯងសម្លាប់ភិក្ខុធ្លាក់នរកបណ្ដោយហើយព្រះអង្គសរសើរថាដូចជាគេទប់រាជរដ្ឋដែលរៀបនឹងធ្លាក់ជ្រោះទប់បានណាញាតិញោមតើនេះញាតិញោមតើណានឹងហើយបានលោកកាប់ដើមឈើឲ្យទេវតាអត់ផ្ទះនៅហើយញាតិញោមនឹងវាសារហងាយគេហូមលេសទេវតាតែអញ្ចឹងបានព្រះអង្គថានោះដើមឈើមួយនៅក្បែរគុណកុដរបស់ព្រះអង្គហ្នឹងទេវតានៅហ្នឹងទឹបចុតិទឹបស្លាប់ទៅ
កន្លែងហ្នឹងអត់ទាន់មានទេវតាមកនៅទេឲ្យទេវតាហ្នឹងមកនៅមកអញ្ចឹងហ្នឹងញោមមកបានផ្ទះថ្មីញោមឲ្យបានក្បែរពីណាញោមបានក្បែរពីណាក្បែរព្រះទៀតឲ្យអូតាំងពីនឹងមកតាំងពីពេលនឹងមកបើអិនប្រព្រំណាក៏ដោយពេលចុះមកជួបព្រះត្រូវមកគួសំអ្នកនៅក្បែរហ្នឹងសិនណាបានតែមព្រះយូងដែរញោមអញ្ចឹងដែលក្នុងចំណុចមួយហ្នឹងថាដើម្បីកាត់បន្ថយសេចក្តីក្រោតឲ្យពិចារណាអំពីពុព្វជាតិរបស់ប្រពុតដែលខំសាងបាសន្សំបារមីមកអត់ធន់ណាស់អញ្ចឹងញាតិញោមណាអត់ធន់ណាស់ញាតិញោមរាប់មកបានប្រមាណចំណុចអីមែនញាតិញោមបែបតិចមែនបានទៅបាន3ហើយមួយទៀតពិចារណាថាគ្រប់គ្នាសិតតែជាញាតិរបស់យើងទោះជាជាតិហ្នឹងមិនមែនជាបងជាប្អូនក៏ដោយប៉ុន្តែរាប់លានកោតជាតិមកកើតវិលវល់វិលវល់រកអ្នកណាមួយដែលមិនធ្លាប់ជាញាតិរបស់យើងហ្នឹងរកមិនបានទេអ្នកហ្នឹងឯងយើងខឹងយើងស្អប់ហ្នឹងប៉ុន្តែអ្នកហ្នឹងពីអតីតជាតិម៉ែយើងហ៎ឪយើងនឹងឲ្យយើងជេរអូជេរឆ្ងាញ់ឈ្ងុយហ្មងប៉ិនជេរចំពីណាញោមជេរចំពីណាជេរចំម៉ែយើងហ្នឹងគ្រាន់តែវាឃ្លាតផុតជាតិកំណើតជាតិកំណើតផ្សេងគ្នាមកអញ្ចឹងកាលពីគាត់ស្លាប់ពីជាតិនោះយើងយំមែនទេញាតិញោមណាយំយំកុំអីចង់ជួបម៉ែដល់ម៉ែជួបជេរបណ្ដោយគ្រាន់តែនៅក្នុងជាតិផ្សេងអញ្ចឹងពិចារណាថាគ្រប់គ្នាសុទ្ធតែជាញាតិនៅក្នុងសង្សារវត្តទាំងអស់គ្នាមកភូមិពេញហួតមកក្រុងភ្នំពេញមកប្រទេសស្រុកខ្មែរយើងមកពិភពលោកហ្នឹងណាហ្នឹងហើយហើយមួយទៀតពិចារណាដល់អានិសង្ខនៃមេត្តាថ្ងៃមុនដូចបាននិយាយម្ដងហើយលោកគ្រូឯងពីអានិសង្ខនៃមេត្តាហ៎អានិសង្ខនឹងបងឲ្យយើងពិចារណាចុះដល់ដល់យើងដឹងថាអូគាត់ទៅអ្នកមានមេត្តាមានអានិសង្ខច្រើនណាស់ណាអញ្ចឹងអញត្រូវអីញាតិញោមអញត្រូវអីអញត្រូវមានមេត្តាឲ្យច្រើនដើម្បីបានសុខមកខ្លួនខ្លួនឯងហើយនឹងមួយទៀតពិចារណាបំបែកធាតុនេះចែកធាតុនេះបើញាតិញោមមើលទៅធាតុខ្លួនយើងម្នាក់នេះមានធាតុអីខ្លះញាតិញោមដោយសង្ខេបមានទឹកដីភ្លើងខ្យល់ហោះបំបែកឲ្យច្រើច្រើនទៅទៀតទៅយើងថាមានភ្នែកតិចច្មោះអណ្ដាតកាយអីចឹងអញ្ចឹងណាញាតិញោមណាមានឆ្អឹងមានស្បែកក្នុងឆ្អឹងមានទឹកល្ងៃទឹកស្អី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 ហើយញាតិញោមខឹងត្រង់ណាញាតិញោមមើលខឹងភ្នែកគឺខឹងឆ្អឹងគេខឹងអីចឹងហ្នឹងញាតិញោមណាសុទ្ធតែជាធាតទាំងអស់មែនទេញាតិញោមណាហ្នឹងហើយចឹងយើងមិនគួទេហើយធាតហ្នឹងវាជាហេតុនៃសេចក្តីទុក្ខវាជាទីតាំងមិនជាហេតុទេជាទីតាំងនៃសេចក្តីទុក្ខឈឺចុកចាប់រឿងរាវសពគ្រប់ទាំងអស់ហ្នឹងដោយសារមានធាតទាំងអស់ហ្នឹងហើយនឹងមួយទៀតញាតិញោមបើចង់បាត់ខឹងរៀនឲ្យទៀននេះនៅក្នុងនឹងលោកប្រាប់ហ៎ឧទោខឹងអ្នកនឹងអញ្ចឹងហុចអើថាមិនសូវសប្បាយចិត្តជាមួយអ្នកនឹងអញ្ចឹងហៀនឲ្យហៀនឲ្យមានន័យថាបង្ហាត់ចិត្តយើងឲ្យមិនខ្ញុំយំបង្ហាត់ចិត្តយើងឲ្យមិនឲ្យទុនតិចទេមែនទេញាតិញោមណាហ្នឹងហើយ
បានយាយញោមតខឹងអញចង់មើលមុខតែស្នាមជើងអញឈកចង់ឈកអីគេចោកចោលមកដល់ពេលអញ្ចឹងវារឹតតែអីញោមវារឹតតែអីរឹតតែខឹងហើយប៉ុន្តែបើកាលណាយើងឲ្យគាត់ទៅគាត់មានចិត្តមិនខ្មិចញោមគាត់មានចិត្តមិនខ្មិចអេគាត់មានចិត្តល្អដូចថាទេគាត់នឹងអេមិនខ្មិចអញ្ចឹងអត់គាត់ឲ្យអញ្ចឹងអញ្ចឹងយូរយូរទៅគាត់ក៏មានចិត្តល្អចំពោះយើងក៏មានអីគេញោមយើងក៏មានអីគេចិត្តល្អចំពោះគាត់វិញដែររៀងពិបាកធ្វើអីញោមពិបាកអេបាទអត់ម៉ាក់អីញាតិញោមហ្នឹងហើយហើយនឹងចុងក្រោយគេញាតិញោមរៀនរំលឹកដល់អាវាតរបស់ព្រះសម្មាសម្ពុទ្ធអំពីសេចក្តីខាងក្រោតនឹងពិចារណាទៅថាអូខន្តិធីរសលង្ការោថាអ្នកប្រាជ្ញមានខន្តីនឹងជាគ្រឿងអលង្ការអ្នកប្រាជ្ញគឺត្រូវតែអត់ត្រូវតែចេះអត់អត់ធន់អញ្ចឹងហ្មងហើយពិចារណាទៅថាសេចក្តីក្រោតនេះឧបមាដូចជាភ្លើងដុតពីណាយាយញោមភ្លើងដុតពីណាដុតខ្លួនឯងយ៉ាងពិចារណាពីអាវាតរបស់ពុទ្ធតោសក្កិភ្លើងគឺតោសៈដុតខ្លួនឯងអពិចារណាអំពីអាវាតព្រះអង្គសម្ដែងសរសើរចំពោះអ្នកដែលអាចទប់សេចក្តីក្រោតបានណាដូចជាទប់រាជរដ្ឋដែលទៀបនឹងធ្លាក់ទៅក្នុងជ្រោះជ្រៅអញ្ចឹងណាព្រះអង្គសរសើរមើលសរសើរទេវតាអញ្ចឹងណាញាតិញោមបាទបើខឹងប៉ុន្តែត្រូវចេះអីគេញោមចេះអីគេចេះទប់ស្កាត់ហ្នឹងហើយអនុមោទនាឥឡូវរាប់ត្រឡប់មកវិញណារៀនធ្វើចិត្តឲ្យត្រជាក់ទាំងនៅផ្ទះទាំងនៅកន្លែងធ្វើការទាំងនៅជាមួយអ្នកចិត្តខាងហើយនឹងត្រជាក់ចិត្តជាមួយនឹង Facebook ផងញាតិញោមរាល់ថ្ងៃបាបនឹង Facebook ក៏មិនស្ទើរដែរអញ្ចឹងសរុបមកវិញមិញដើម្បីឲ្យចិត្តយើងមានមេត្តាវិធីកាត់បន្ថយសេចក្តីក្រោតមានអីខ្លះញាតិញោមមិញអាត្រួសត្រួសណាញាតិញោមណា1ពិចារណាដល់ភាពសៅមងនៃសេចក្តីក្រោតណាក្រោតទៅវាធ្វើឲ្យយើងក្លាយជាមនុស្សអាក្រក់ដុតរោលខ្លួនឯងទី2ពិចារណាដល់សេចក្តីល្អរបស់គេពេលខឹងកុំសូវគិតថាគេអាក្រក់ពេកត្រូវចេះមើលអីគេញាតិញោមមើលអីគេចេះមើលឃើញគេល្អខ្លះផងណាទី3ពិចារណាថាការខឹងក្រោតគឺជាការដាក់ទោសទណ្ឌកម្មឲ្យខ្លួនឯងខ្លួនឯងជាអ្នកទទួលទណ្ឌកម្មដែលកើតពីកំហឹងនឹងដោយខ្លួនឯងទី4ពិចារណាថាសត្វលោកមានកម្មជារបស់ខ្លួនយើងមានកម្មយើងទទួលផលអញ្ចឹងគេសាងកម្មគេអក្រក់គេត្រូវទទួលផលកម្មអក្រក់តទៅមុខទៀតអញ្ចឹងបើយើងខឹងក្រោតតបទៅយើងបង្កើតកម្មថ្មីដល់ទី5ពិចារណាអំពីបព្វកម្មបព្វជាតិរបស់ពុទ្ធអូពុទ្ធសំបារមីមកជួបរឿងច្រើនណាស់ប៉ុន្តែព្រះអង្គទ្រាំមែនទេញាតិញោមណាហ្នឹងហើយចន្ទកុមារបីដាផងយកទៅសម្លាប់ប៉ុន្តែចិត្តនៅទន់ជាមួយបបីដារហូតរួចខ្លួនមកដល់ទី6ពិចារណាពីថាញាតនៅក្នុងសង្សារវត្តទាំងអស់គ្នាសុទ្ធតែជាអីគេញាតិញោមសុទ្ធតែជាអីគេ
ញាតិរបស់យើងទី7ពិចារណាពីអានិសង្សរបស់មេតាមេតាមានអានិសង្សប៉ុន្មានមិញញាតិញោម11បើបាក់អីចាំដេកដួលស្រួលងើបឡើងស្រួលយកសពល្អមុខស្រស់ប៉ុណ្ណឹងបានញាតិញោមណាទី8ពិចារណាពីធាតុនៅខੰងអីឥឡូវបើពុះជ្រាកទៅសតស្បែកឆ្អឹងខួរក្នុងឆ្អឹងសក់អីស្អីស្អីហ្នឹងហើយបើខੰងមិនខ្ចបើយើងក៏អញ្ចឹងគេក៏អញ្ចឹងណាញាតិញោមណាដល់ទី9ពិចារណាអោះរៀនឲ្យអីគេមិនញាតិញោមរៀនឲ្យអីរៀនឲ្យទៀនយើងក៏ទុនចិត្តគេក៏ទុនដល់ចុងក្រោយពិចារណាអំពីពុទ្ធភាសិតដែលព្រះអង្គសំដែងអញ្ចឹងយើងរៀនដកភាពសៅមងនឹងពីចិត្តអ្នកណាអ្នកបានសក់ញាតិញោមដល់ដកភាពសៅមងយើងស្រស់យើងសប្បាយយើងស្រាលពេលយើងស្លាប់ទៅអត់មានជាប់ជំពាក់ខឹងគុំនឹងអានេះអានោះអីទេស្រឡះខ្លួនស្រាលទៅហើយចុងក្រោយទៅយើងមានយកអីទៅបានមែននេះញាតិញោមណាទៅខ្លួនតទៅទេអញ្ចឹងយើងកុំស្ពាយគ្រឿងសៅមងខ្មោចគំរងអកុសលនឹងអីហីញាតិញោមហីណោះញាតិញោមចង់ស្ពាយហីញាតិញោមចង់ហីអត់ទេប៉ុន្តែមិនវាចេះតាមហ្នឹងញាតិញោមដូចលះមិនដាច់ហីញាតិញោមអាដល់ថ្ងៃដោយសារយើងមិនទាន់ស្គាល់ខ្មោចនឹងហីអស់ហើយយើងអត់ទាន់បានមានវិធីកាត់ខ្មោចនឹងចេញពីកយើងណាយើងវានៅជាប់ចម្ពាក់អាមួម៉ៅខឹងវានៅហែងហ្នឹងធ្វើឲ្យអញខឹងវានៅអញ្ចឹងញាតិញោមមែនទេញាតិញោមណាហែងវាមិនសមនិយាយអញ្ចឹងដាក់អញដល់ឡាពេលវាមានអញជាអ្នកទទួលពាក្យសម្ដីមិនល្អវាទៅជារឿងមួយវាមិនសមនិយាយអញ្ចឹងដាក់អញទៅវាអត់ដឹងថាសង្ខារហ្នឹងវាកើតឡើងអាស្រ័យហេតុបើមានហេតុគ្រប់គ្រាន់ក៏ជួបរឿងហ្នឹងទៅគេមានជួបដូចយើងឯណាគេអត់មានកម្មមែនទេញាតិញោមណាហើយយើងមានកម្មដែលត្រូវទទួលយើងជួបរឿងហ្នឹងអញ្ចឹងយើងកំណត់ដឹងថាអ្វីជាអនត្តាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជាឲ្យមិនមានខ្លួនដើម្បីទទួលផលកម្មហ្នឹងទៅទៀតត្រឹមតែជាសង្ខារឃើញរូបមិនល្អរលត់ទៅស្ដាប់ឮសំឡេងមិនពិរោះរលត់ទៅធំក្លិនមិនល្អរលត់ទៅកើតរលត់តែប៉ុណ្ណឹងឯងកំណត់ដឹងថាអ្វីវាមិនទៀងកើតរលត់អញ្ចឹងទៅយើងអត់ស្ូវទុកទោសទូមនុស្សឯងមិនថាអញ្ចឹងវាអាចាប់គិតខុសហ្នឹងវាធ្វើឲ្យយើងចេះតែបង្កើតទុកសម្រាប់ខ្លួនឯងវាឯងឆ្ងាយអនុមោទនា